លោរ៉េតបាទជំរាបសួរបងណូរ៉ាខ្ញុំក្លងរ៉េតចាងវ៉ាងសាព័ត៌មានកម្ពុជាសវណ្ណភូមិបាទអឺពឹកមិញខ្ញុំបានរាយការណ៍ជូនបងអំពីករណីអឺប៉ូលីសអន្តោប្រវេសន៍នៅច្រកអូយ៉ាដាវដែលបាននាំខ្លួនអ្នកកសែតជិត20នាក់ទៅសាកសួរនិងថតកាតហើយបន្ទាប់មកខ្ញុំបានធ្វើបទសម្ភាសន៍ទៅអនុប្រធានអឺប៉ូលីសច្រកអូយ៉ាដាវអឺលោកសុកសំអានលោកបានបកស្រាយថាលោកមិនបានអឺចាត់ចងអ្នកកសែតទេគ្រាន់តែយកអ្នកកសែតមកណែនាំពីគោលការណ៍របស់ច្រកហើយថតកាតរបស់អ្នកកសែតហ្នឹងគឺគ្រាន់តែចង់ដឹងថាអ្នកកសែតហ្នឹងបានចុះបញ្ជីឲ្យមន្ទីរព័ត៌មានខេត្តហើយឬនៅក្នុងនាមលោកជាប្រធានសមាគមឃ្លាំមើលកម្ពុជាអឺប្រចាំប្រទេសកម្ពុជាតើលោកយល់យ៉ាងណាដែរតើការហៅអ្នកកសែតទៅសាកសួររាប់ម៉ោងហើយយកកាតទៅថតរូបថតអីអញ្ចឹងជាការគម្រាមកំហែងដល់អ្នកសារព័ត៌មានដែរឬទេលោកសូមជួយបញ្ជាក់បន្ថែមបន្តិចខ្ញុំចង់ដឹងក្នុងនាមលោកជាប្រធានសមាគមឃ្លាំមើលកម្ពុជាបាទបាទខ្ញុំគូបារាលោកក្នុងវេទឲ្យក្នុងការហៅអ្នកកសែតទៅសាកសួរដូចជាអបលៀនតោវិញនេះគឺជាការគម្រាមកំហែងដល់អ្នកសារព័ត៌មានយ៉ាងធ្ងន់ធ្ងរមូលហេតុអីគ្រាន់តែជាបលិសអន្តោវិញឲ្យអ្នកព័ត៌មានយើងទៅដឹករូបភាពដែលមានបទល្មើសចេញទៅតាមច្រកនឹងជាហូហែបាទបាទថ្ងៃទាំងយប់ហ្នឹងហើយអ្នកព័ត៌មានអត់មានសិទ្ធិទៅតាមគាត់ទេគ្រាន់តែជាទៅថតរូបភាពដើម្បីផ្សាយឲ្យរដ្ឋាភិបាលដឹងឮបាទប៉ុណ្្នឹងទេប៉ុន្តែហើយទៅហាមគាត់ហើយមកថែអឺការថយយកទៅគ្រប់រាប់ម៉ោងនេះគឺជាការគឺជាបើនិយាយពីរបបសារព័ត៌មានគឺខុសច្បាប់បាទបាទខុសច្បាប់ចំត្រង់ត្រង់ហើយមិនអាចទទួលយកបានទេបាទអញ្ចឹងសូមឲ្យលោកប៉ូលីសហ្នឹងមើលរបបច្បាប់ពីរបបសារព័ត៌មានហើយខ្ញុំអត់គ្រប់ត្រួតទេបាទចំណុចនេះបើបើសិនបើអ្នកកសែតហ្នឹងទៅកាក់ឡានហើយទៅទាលុយយកពីបាត់ល្មើសឬគម្រាមចម្រិតយកដោយការចោទប្រកាន់ពីដោយរាល់ដងអញ្ចឹងខ្ញុំគ្រប់ត្រួតប៉ុន្តែគ្រាន់តែជាអ្នកកសែតទៅថតរូបហើយថៃអ្នកកសែតទៅសួរនាំអញ្ចឹងគឺខ្ញុំមិនគ្រប់ត្រួតហើយនេះជាចំណុចដែលខ្ញុំបាននិយាយលើនេះគឺជាទស្សនៈផ្ទាល់ខ្លួនរបស់ខ្ញុំទេអញ្ចឹងសូមឲ្យរដ្ឋមន្ត្រីក្រសួងមហាផ្ទៃជួយត្រួតពិនិត្យត្រួតពិនិត្យដែលបុគ្គលដែលបានធ្វើការងារហៅអ្នកកសែតដល់20 30 20អ្នកជាងហើយហៅទៅអប់រំហើយបែរជាវាគោលការណ៍គឺគោលការណ៍របស់គេហ្នឹងប្រហែលជាគេអាចចង់ខាត់ខ្លួនដើម្បីមកឲ្យតឡាថាចោតប្រកាន់ប៉ុន្តែបែរជាឃើញអ្នកកសែតជាច្រើនរានពេកទៅមើលទៅប្រហែលជាមិនរួចអាចនិយាយទៅអប់រំអីអីវិញហើយធម្មតាអ្នកកសែតទៅថតរូបភាពអីអីនៅទីសាធារណៈអត់បាច់ចាំបាច់ទៅសួរនាំអ្នកណាទេហើយបើទៅបើលើកឡើងតែអ្នកកសែតហ្នឹងទៅចូលក្នុងផ្ទះគេដោយគ្មានការអនុញ្ញាតគឺអានឹងជាខុសច្បាប់ប៉ុន្តែនៅលើផ្លូវសាធារណៈគឺអត់មានសិទ្ធិគាត់ខ្លួនហើយហៅវាទៅទេព្រោះផ្លូវសាធារណៈបាទបាទអសំកាត់ប្រសាលោកទូចណូរ៉ាបន្តិចលោកសុកសំអានដែលគាត់ហៅអ្នកកសែតទៅសួរនាំថតកាតហ្នឹងដោយទី1គាត់យកលេសថា
គាត់និយាយថាអ្នកកសែតហ្នឹងក្រែងកសែតខ្លាំងខ្លាយទី2ក្រែងលោកកសែតហ្នឹងមិនបានចុះបញ្ជីនៅមន្ទីរព័ត៌មានខេត្តរតនគិរីព្រោះអ្នកកសែតទៅត្រូវទៅសុំការអនុញ្ញាតពីមន្ទីរព័ត៌មានទី3គាត់យោងទៅតាមអនុក្រឹត្យហើយសេចក្តីប្រកាសរបស់សម្តេចសខេងដែលថាខាងស្លាបស្ដាំ2000ម៉ែត្រស្លាបឆ្វេង2000ម៉ែត្រជម្រៅចូលមកក្នុងប្រទេស5000ម៉ែត្រហ្នឹងគឺជាកន្លែងហាមឃាត់មិនអនុញ្ញាតឲ្យណាទៅធ្វើសកម្មភាពអីប្រទេសផ្ដាទេអាហ្នឹងគឺចំណុចរបស់គាត់ឆ្លើយបកស្រាយជាមូលហេតុដែលគាត់ទៅហៅអ្នកកសែតទៅណែនាំទៅប្រាប់ពីគូការប៉ុន្តែខ្ញុំបានសួរគាត់មួយសំណួរទៀតថាចុះអារថយន្តដឹកឈើដែលឆ្លងកាត់ហ្នឹងគាត់មានសិទ្ធិបង្ក្រាបទេគាត់ថាជនស៊ីវិលក៏មានសិទ្ធិបង្ក្រាបដែរប៉ុន្តែខ្ញុំសួរគាត់មកសំណួរចុះហេតុអីបានលោកមិនបង្ក្រាបព្រោះព្រឹកមិញហ្នឹងអ្នកកសែតទៅហ្នឹងទៅថតរថយន្តដោយហាយកឋិនអញ្ចឹងដឹកឈើពីស្រុកខ្មែរយើងចូលទៅប្រទេសវៀតណាមតាមច្រកអូយ៉ាដាវគាត់និយាយថាគាត់ពិបាកនិយាយតាមទូរស័ព្ទចង់ដឹងព័ត៌មានអីច្រើនទៅសួរគាត់ផ្ទាល់ខ្លួនឯងទៅគាត់យល់តែអញ្ចឹងលក្ខណៈដែលថាគាត់ហ៊ានហៅអ្នកកសែតទៅថតកាតទៅសាកសួរនាំព័ត៌មានអីគាត់ថាគាត់មិនបានចាប់ខ្លួនទេគាត់តែចង់ដឹងអញ្ចឹងតាការបកស្រាយរបស់គាត់នេះក៏លោកទូចនរាយល់យ៉ាងណាដែរក្នុងនាមលោកជាប្រធានសមាគមសារព័ត៌មានឃ្លាំមើលកម្ពុជាខ្ញុំយល់ថាឧបមាថាច្បាប់បកស្រួងមហាទេខ្ញុំក៏អត់ទាន់បានអានដែរពីចំណាយខ្លះប្រមាណទៅប្រមាណហ្នឹងក៏ខ្ញុំអត់ទាន់បានអានដែរអញ្ចឹងខ្ញុំតន់និយាយថាបើអ្នកកសែតខ្ញុំមើលក្នុងរូបភាពដូចមាននៅឆ្ងាយណាឆ្ងាយពីកន្លែងដែលថានៅថាសបែកហ្នឹងណាដូចឆ្ងាយខ្ញុំមើលនៅក្នុងរូបភាពដែលគេបាញ់មកឲ្យប៉ុន្តែមូលហេតុអីបាត់ល្មើសមិនចាប់មកចាប់អ្នកកសែតទៅសួរនាំបាទបាទនេះក៏ជាចំណុចមួយខ្ញុំបានសួរទៅគាត់ដែរតែគាត់មិនបកស្រាយហើយគាត់បានប្រាប់ថាគាត់ពិបាកនិយាយតាមទូរស័ព្ទបើចង់ដឹងច្បាស់ទៅជួបគាត់ទៅប៉ុន្តែដោយសារស្នាក់ការរបស់ខ្ញុំនៅខេត្តសៀមរាបឆ្ងាយពីខេត្តរតនគិរីខ្ញុំមិនមានពេលវេលាទៅសាកសួរជួបគាត់ដោយផ្ទាល់មាត់ទេដូច្នេះខ្ញុំនឹងសរសេរនៅតាមអ្វីដែលគាត់បានបកស្រាយចឹងសម្រាប់លោកទូចណូរ៉ាលោកមានអ្វីផ្ដាំផ្ញើបន្ថែមទេជាចុងក្រោយបាទបាទខ្ញុំនេះស្មានតែចង់ផ្ដាំផ្ញើទៅបងបងសមាជិកជាពិសេសសូមយកស្បាប់របបសារព័ត៌មានទៅអានខ្លះផងហើយក៏ខ្ញុំចេះតែអានថាខ្លួនមានសិទ្ធហើយអ្នកកសែតគ្មានអីទេមានតែផ្លាប់ការមួយហើយបានសរសេរស្អីជូនទៅរាជរដ្ឋាភិបាលគេគុំមានកំណត់ខាងនេះតែជាឆ្អឹងតឹងកអីចឹងខ្ញុំបងប្អូនសមាជិកទាំងអស់ហ្នឹងជួយយោគយល់អ្នកសារព័ត៌មានផងព្រោះគ្នាអត់មានអាវុធអត់មានអីទេចឹងគួរអង្គយកអានអីចម្រិតទាប្រាក់គម្រាមទាប្រាក់ហើយបើបាត់ល្មើសដឹកសួរនាំថាបើសិនជាបាត់ល្មើសអត់មានបទល្មើសអ្នកកសែតក៏អត់ទៅក្នុងជ្រើដោះឆ្នាក់នឹងដែរមកចឹងលោកគ្រូបាទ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 ប៉ុន្តែបើមានបទល្មើសហើយបាទអ្នកកសែតសម្រុកទៅនោះដូចបាទខ្ញុំដូចជាមានការឆ្ងល់ម្ល៉េះមូលហេតុអីបាទតែកសែតសម្រុកនេះទៅច្រកបាទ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 អរគុណបាទបាទអរគុណលោកទូចណូរ៉ាដែលបានផ្ដល់បទសម្ភាសន៍ហើយសារព័ត៌មានកម្ពុជាសវណ្ណភូមិសូមជូនពរឲ្យលោកសុខភាពល្អសំណាងល្អនៅឆ្នាំថ្មីអរគុណសូមជម្រាបលាបាទអរគុណលោករ៉េនបាទបាទបាទ